ថ្ងៃនេះខ្ញុំមានកិត្តិយសជាថ្មីជួបជាមួយបងប្អូនក្នុងកម្មវិធីគ្រប់គ្រងចាត់ចែងហេដ្ឋារចនាសម្ព័ន្ធសម្រាប់ប្រជាជីវកម្មវគ្គនេះគឺពិតជាសំខាន់ណាស់ដែលនៅក្នុងបរិបទវិបត្តិសេដ្ឋកិច្ចវិបត្តិកូវីដវិបត្តិអ៊ុយក្រែនរុស្ស៊ីដែលយើងត្រូវយកចិត្តទុកដាក់យ៉ាងខ្លាំងអំពីហេដ្ឋារចនាសម្ព័ន្ធតែម្ដងហើយខ្ញុំបានលើកអំពីអ្វីដែលបងប្អូនយើងបានលើកឡើងអំពីអ្វីដែលគឺថាយើងរំពឹងគោបំណងមករយៈពេលពីថ្ងៃនេះចាក់ខ្ញុំជឿថាបងប្អូននឹងទទួលបានណាគឺតែលើសពីអ្វីដែលបងប្អូនលើកឡើងខ្ញុំបានតែងលើកឡើងរាល់វគ្គគ្រងហេដ្ឋារចនាសម្ព័ន្ធថាមនុស្សយើងស្លាប់ដោយសារដាច់ដង្ហើមហើយអាជីវកម្មស្លាប់ដោយសារដាច់លុយតែដាច់លុយអាជីវកម្មយើងស្លាប់ហើយអញ្ចឹងហើយបានជាយើងត្រូវចាំបាច់មានការគ្រប់គ្រងចាត់ចែងហេដ្ឋារចនាសម្ព័ន្ធរបស់យើងឲ្យបានម៉ត់ចត់បំផុតហើយឆ្លៀសវៃបំផុតអញ្ចឹងតែប៉ុន្តែគោលបំណងរបស់យើងមិនមែនគ្រាន់តែគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធឲ្យបានល្អទេប៉ុន្តែបង្កើនទ្រព្យឲ្យបានច្រើនទ្រព្យដែលយើងមានទាំងអស់ឲ្យមានការកើនឡើងបានលឿនគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធហូរលុយបានប្រមាណអត់ចេះចាត់ចែងអស់ដែរអញ្ចឹងនៅពេលដែលខ្ញុំអភិវឌ្ឍខ្លួនឯងបន្តមកទៀតតែខ្ញុំទៅដល់ណាខ្ញុំប្រេកមុខរបស់មួយទៀតគឺខ្ញុំបើក TNL Beauty Center ចាស់ដែលភ្ជាប់ជាមួយនឹងផលិតផលរបស់ខ្ញុំអញ្ចឹងអានឹងគឺតាក់ទងទៅនឹងការគ្រប់គ្រងព្រោះតែសារខ្ញុំអត់ចេះអីទេប៉ុន្តែសួរថាបើខ្ញុំអត់រៀនបើខ្ញុំអត់មកជួបគេបើខ្ញុំអត់ស្គាល់លោកគ្រូសួរថាតើខ្ញុំអាចចាត់ចែងការងារខ្ញុំបានពី3កន្លែងនឹងអត់អត់បានចាអញ្ចឹងគឺសិតតែបានមកពីការរៀនបានមកពីបឹកពិសោធន៍ដែលមកជួបបងបងអញ្ចឹងពេលជួបខ្ញុំជួយចិត្តនិយាយមួយដាក់ក្នុងតុកខ្ញុំគិតថាអត់ចង់មករៀនផងទេតែសារខ្ញុំគិតថាខ្ញុំចេះហើយតែសារខ្ញុំរៀនជំនាញខាងហ្នឹងដែរប៉ុន្តែដល់ពេលខ្ញុំមកគឺខ្ញុំមានអារម្មណ៍ថាថ្ងៃនេះខ្ញុំសប្បាយចិត្តមែនតើព្រោះខ្ញុំបានទទួលនៅអ្វីដែលថ្មីពីការដែលខ្ញុំធ្លាប់រៀនពីមុនជាពិសេសហ្នឹងទៅលើចំណុចដែលខ្ញុំកំពុងតែចាប់ផ្ដើមអភិវឌ្ឍខ្លួនដែរគឺទៅលើការរៀបចំផែនពង្រីកអាជីវកម្មវិភាគទៅលើរបាយការណ៍ហិរញ្ញវត្ថុពេលដែលខ្ញុំមករៀននៅទីនេះខ្ញុំនឹងយកទៅអភិវឌ្ឍអាជីវកម្មរបស់ខ្ញុំឲ្យកាន់តែរីកឲ្យកាន់តែធំហើយឲ្យកាន់តែយល់ពីអ្វីដែលយើងកំពុងធ្វើសពថ្ងៃពេលដែលខ្ញុំបានចូលរៀនជាមួយលោកគ្រូតាំង12ពាក់ហើយខ្ញុំនឹងក្លាយជាអ្នកដឹកនាំវ័យក្មេងហើយចំណុចដែលខ្ញុំចង់បានជាងគេគឺគ្រប់គ្រងហិរញ្ញវត្ថុដោយសារតែយើងរលុយបានហើយយើងចាត់ចែងអត់ត្រូវមានន័យថាយើងទៅទិញនេះទិញនោះតាមមិត្តភ័ក្តិឬក៏តាមអ្វីដែលខ្លួនឯងគិតថាល្អហើយពេលដែលយើងទិញហើយខាតពេលច្រើនឆ្នាំលក់វិញអត់ចេញអញ្ចឹងខ្ញុំគិតថាថ្ងៃនេះគឺសំខាន់ខ្លាំងណាស់វគ្គនឹងសម្រាប់ញោមដំបូងឡើយខ្ញុំគិតថាតាភរិយាខ្ញុំចូលរៀនទៅគឺគ្រប់គ្រាន់ហើយតែដល់គាត់រៀនយូរទៅចង់និយាយថាការគ្រប់គ្រងចាត់ចែងស្ថាប័នវានៅអត់ទាន់ទៅដល់អ្វីដែលខ្ញុំចង់បានដល់អញ្ចឹងតាំងពីអ្នកប្តីប្រពន្ធរបៀបថាអត់ទាន់បានចូលរៀនតាំងពីនេះប្រពន្ធគាត់យល់តែប្តីអត់ទាន់យល់ដល់អញ្ចឹងវានៅប្រទៀងគ្នាដើម្បីឲ្យវាទៅដល់ផែនការដែលចង់បានកុំឲ្យទៅតែមួយហៀងចូលតែទាំងពីរហ្មងនេះហើយជាមូលហេតុដែលប្រពន្ធខ្ញុំថាបងឯងចូលទាំងអស់គ្នាហ្មងបញ្ហាគ្រប់គ្រងហិរញ្ញវត្ថុនេះជាចំណុចខ្វះខាតជាច្រើនដែរសម្រាប់ក្រុមហ៊ុននីមួយៗដែលពេលខ្លះយើងគ្រប់គ្រងមិនបានដិតដល់ដែលធ្វើឲ្យបញ្ហាចំណូលនិងចំណាយអត់មានតុល្យភាពតែបើយើងរៀនជាមួយនឹង CEO Master Club រួចគឺយើងយល់ច្បាស់ជាច្រើនពីមុនមកតលុយចូលអត់ចាំចាញ់ទេចំណុចពិសេសពីថ្ងៃហ្នឹងគឺការបែងចែកទ្រព្យរយៈពេលវែងនិងរយៈពេលខ្លីពីមុនមកខ្ញុំអត់ដែរចេះឆែកសុខភាពអាជីវកម្មមកទេតែមកថ្ងៃនេះត្រឡប់ទៅវិញនឹងឆែកសុខភាពអាជីវកម្មចំណុចពិសេសទាំងអនុវត្តពេលត្រឡប់ទៅវិញហ្នឹងគឺរៀបចំហិរញ្ញវត្ថុឡើងវិញបែងចែកហិរញ្ញវត្ថុគ្រួសារហើយនិងហិរញ្ញវត្ថុអាជីវកម្មឡើងវិញឲ្យច្បាស់ជាងមុនក្នុងការគ្រប់គ្រងហើយនិងឆែកសុខភាពអាជីវកម្មពីមុនខ្ញុំបើកអាជីវកម្មអត់ចេះចាត់ចែងលុយឯងយើងអត់ដឹងរបៀបនៃការចាត់ចែងហិរញ្ញវត្ថុនឹងទៅធ្វើឲ្យវាប៉ះពាល់ពេលខ្លះយើងសំបីតាលុយ100អញ្ចឹងនិយាយថាលុយ100នៅក្នុងកង់ក៏គ្មានផងសម្រាប់ខ្ញុំនឹងយកអាជំនាញផ្នែកគ្រប់គ្រងហិរញ្ញវត្ថុនេះទៅអនុវត្តតែម្ដងពីមុនមកខ្ញុំអត់ដែរខ្វល់ព្រោះខ្ញុំគិតថាខ្លួនឯងគឺជាអ្នកទាំងទទួលលុយຕົកលុយហើយនឹងចាត់ចែងសពគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងខ្ញុំអត់ដែរខ្វល់រឿងហ្នឹងឯងលុយចូលលុយចេញអីគឺអត់ដែរកត់តែឲ្យក្បួនមួយទៀតខ្ជះខ្ជាយរឿងវត្ថុតិចតួចតូចតាចតែគិតថាវាអត់សំខាន់ប៉ុន្តែពេលដែលបានចូលមករៀនជាមួយនឹងលោកគ្រូក៏ជួបជាមួយនឹងបងបងក៏យើងបានដឹងថាអានឹងបើយើងអត់យកចិត្តទុកដាក់ពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំវានឹងមិនមែនជារឿងតូចតាច